ថ្ងៃនេះខ្ញុំឆ្លៀតមកឆាបាយឲ្យកូនស្រីខ្ញុំគឺគាត់ចូលចិត្តឆាបាយមែនតើតាំងពីអាយុ2 3ឆ្នាំមកញ៉ាំម្ហូបហៀងហើអត់ដូចពីទូចេះញ៉ាំអីក៏បានដែរហើយគាត់ដឹងខ្ញុំឆាបាយយកចានមកដាក់នៅលើតុឲ្យចាំស្រាប់ណាចូលចិត្តគឺថាញ៉ាំស្រួលហ្មងតែបើហុំអត់ចូលចិត្ត no no ហ្មងឥឡូវនេះខ្ញុំចាប់ផ្ដើមលាយគ្រឿងជាមួយនឹងផ្លាក់ត្រីយកទៅចំហុយមុននឹងខ្ញុំយកទៅចំហុយគឺខ្ញុំលាយគ្រឿងដាក់កូនចានចឹងហើយទៅគឺស្រួលគ្រឿងផ្សំដែលខ្ញុំដាក់នឹងមានដូចជាស្ករបន្តិចអំបិលម្សៅស៊ុបទឹកត្រីទឹកប្រេងខ្យងហើយនឹងម្រេចកូរវារៀងសព្វមកបើខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមសហើយនឹងស្លឹកខ្ទឹមយើងហាន់ទូចទូចហ្នឹងជាមួយនឹងខ្ញីអូយខ្ញីដាក់ជាមួយត្រីចំហុយគឺថាចូលជាតិគ្នាហ្មងហើយបន្ទាប់មកខ្ញុំកូរគ្រឿងទាំងអស់ហ្នឹងគឺចូលគ្នាសមម្ដងទៀតឲ្យវាលាយគ្រឿងមួយគ្នាអស់សិនក្នុងកូនចានហ្នឹងបើខ្ញុំចាប់ផ្ដើមយកទៅលាបគ្រឿងជាមួយនឹងថៃអានេះថៃគេហៅថៃចាបចាខ្ញុំមិនដឹងហៅថៃអីប៉ុន្តែខ្ញុំហៅតាមម៉ាក់ក្មេកខ្ញុំអ្នកផ្ទះខ្ញុំអញ្ចឹងណាហើយថៃនេះយើងធ្វើខ្លួនឯងលាងឲ្យស្អាតចឹងមកចាគឺខ្ញុំអត់ចូលចិត្តប្រឡាក់ចានច្រើនដាក់កធុនហងអីហងអញ្ចឹងចានដែលខ្ញុំត្រូវយកមកចំហុយហ្នឹងគឺយកមកលាបគ្រឿងថៃនឹងតែម្ដងព្រោះដោយសារថៃយើងលាងស្អាតហើយអញ្ចឹងគ្រឿងគាត់យើងលាបនៅត្រីនឹងឲ្យវាសព្វហើយញាត់ខ្ញីញាត់ស្លឹកខ្ទឹមហ្នឹងចូលកន្លែងពោះត្រីហ្នឹងមកចាគឺថាធ្វើឲ្យត្រីរបស់យើងគឺឈ្ងុយមែនតើហ្មងអត់ស្អាតទេខ្ញុំចំហុយត្រីម្ដងពីរប៉ុន្តែយើងលាបគ្រឿងត្រីឲ្យមួយហ្នឹងឲ្យវាចូលគ្នាសព្វគ្រឿងហើយមិនចាប់ផ្ដើមយកមកដាក់ប្រឡាក់មួយទៀតហ្នឹងហើយលាបឲ្យសព្វចឹងមកហើយខ្ញុំបន្ថែមជាមួយនឹងផ្សិតខ្មៅសម្រាប់ផ្សិតខ្មៅហ្នឹងមុននឹងដាក់យើងត្រូវយកទៅស្ងោរវាសិនព្រោះយើងគ្រាន់តែត្រាំទឹកហើយយកមកហាន់ដាក់អញ្ចឹងវារៀងកពុលអញ្ចឹងយើងដាក់ស្ងោរវាអស់ជាតិពុលកពុលហ្នឹងហើយចាំយើងយកមកដាក់លើត្រីហ្នឹងទៅចំហុយមួយត្រីហ្នឹងទៅគឺថារសជាតិឆ្ងាញ់ភាគច្រើនអ្នកផ្ទះខ្ញុំឲ្យតចង់ញ៉ាំត្រីចំហុយអឺគឺយកតែត្រីហ្នឹងយកមកចំហុយព្រោះសាច់វាពេលដែលយើងយកចំហុយហើយហ្នឹងគឺថារសជាតិវាឆ្ងាញ់ហ្មងហើយអត់សូវមានឆ្អឹងទេណាស្បែកត្រីអីហ្នឹងគឺថាល្មួតចូលគ្នាហ្មងឆ្ងាញ់មែនតើហើយអបើយើងចង់ដាក់មីសួរទៀតក៏បានដែរប៉ុន្តែខ្ញុំមិនដែរដាក់មីសួរឯងដាក់តនៅពីលើចឹងទៅហ្នឹងហើយតែប៉ុណ្្នឹងទៅគឺបានហើយញ៉ាំមួយបាយអូឆ្ងាញ់មែនតើពេលខ្ញុំលាបគ្រឿងនៅលើសាច់ត្រីរបស់ខ្ញុំចូលគ្នាសព្វល្អហើយខ្ញុំចាប់ផ្ដើមយកទៅដាក់នៅលើឆ្នាំងចំហុយហើយខ្ញុំចំហុយរយៈពេល20នាទីទៅ30នាទីដែរដោយសារតែត្រីខ្ញុំគឺរៀងធំហើយដាក់គោលើគ្នាចានតែមួយចឹងណាចឹងយើងត្រឹម30នាទីនេះគឺឆ្អិនល្មមហើយយើងគ្រាន់តែបើកអាសាបើកមើលវាទៅណាមួយត្រីនោះគឺឆាប់ឆ្អិនណាអត់យូរទេតែ30នាទី20នាទីនោះគឺឆ្អិនហើយសំឡេងខ្ញុំថ្ងៃនេះមានអារម្មណ៍ថារៀងដូចគោរោបន្តិចដោយសារតែខ្ញុំឈឺកក្អកមួយពីរដែរដោយសារតែអាកាសធាតុនេះប្រែប្រួលរហូតអពេលដល់ខែ4ខែ5ហ្នឹងភាគច្រើនរដូវផ្កាវារៀងដោះមកអញ្ចឹងទៅធ្វើឲ្យលំអងផ្កាអញ្ចឹងពេលខ្លះខ្ញុំមិនអាឡែជីទៅគាត់ថាលំអងផ្កាច្រើនពេកទៅធ្វើឲ្យយើងរៀងផ្ដាសាយតិចតួចហើយនឹងក្អកហ្នឹងហើយទៅពេលយើងអត់សូវស្រួលខ្លួនអញ្ចឹងធ្វើម្ហូបរៀងងាយងាយត្រីចំហុយអីអញ្ចឹងណាតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយទៀតណាbye bye ជម្រាបលា។